អត់មើលគូឃើញសល់មើលចាំមើលណាគូប្រើមកអឺអាម៉ាយ៉ាគូអាមនុស្សជីទេគូមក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 អូកែមិនចំគូជីកែមខ្លាំងដល់យូរខ្លាំងណាស់ហាមគូទៅបចំសាវហ៎ចំគូហាញខ្ញុំទៅគូតែមើលឡាននេះឡានណាឡាននឹងឡាននឹងត្រូវត្រូវវ៉ាន់លីហាលសានណាគូបាទអាឡាននឹងគាត់ខោភើចិត្តសល់គាត់ទៅមុខទេអើហើយគូឯងហាញខ្ញុំមកទេហើយមកមើលដល់ភើចិត្តសល់ទៅមុខក្រោយបាទដែរគូតែអត់ទីវាមិនទៅមុខទៅមុខតាជាមួយគូភើចិត្តសល់មើលប្រើគូកម្លាំងកម្លាំងជាខ្លាំងឡានម៉ាក់អីគេគូអានេះរយរយអត់មើលគូភើចិត្តសល់មើលចាំមើលណាគូប្រើមកអឺអាម៉ាយ៉ាគូអមនុស្សជីទេគូមកមកហើយហើយហើយអូកែមិនចំគូជីកែមខ្លាំងដល់យូរខ្លាំងណាស់ហាមគូទៅបុកចំសាវហ៎ទៅសិនអ្នកមកមើលគូសិនអ្នកមកមើលអស់បានវិញអូគូសាហាវមែនអូយតែឃើញអូតែចុះកតុងវានៅនឹងប៉ិនមើលឃើញហ៎អមនុស្សអីគូអមនុស្សហ្នឹងនេះចំគូវិជាបានអមនុស្សអោះទៅមុខទៀតទៅមុខអឺអមេចាទូភូនេះគូមកក្រោយមកក្រោយចំបាវែអូយ៉ាងយ៉ាងយ៉ាងមកក្រោយទីទៀតអោះបានទៅមុខទៅមុខទៅមុខឈោកទៅមុខទៅមុខអីអត់ចង់ទៅមុខបោះសាំងអីគូអត់ទេអត់អស់ទេខ្សោយមែនបើយកខ្សោយខ្សោយយ៉ាងម៉េចដាក់លេខ3លេខ4មកគូខ្ញុំចូលសំក្រោយអូខ្សោយគូអើយអត់ស្មោនេះអត់ស្មោយយើងសល់វាងស្ទើអូខ្ញុំបោះយន្តសាគ្រូអូចង់អស់យន្តសាណែអូទីងទៅមកគូអើយចង់ផ្ទះយន្តសាមកចឹងអើអត់ទៅគេមកគូមកចឹងឡានហ្នឹងបានបោះទៅវិញអូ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 អត់ស្អាតឡើយអូស្អាតគ្រូចាំស្អែកចាំជាទៀតហើយកូនសស្រីជីសាមុនលេងឲ្យមកជីហ៎ជីទៅរៀនបាត់អីឥឡូវគ្រូមកជីឲ្យមកវិញហើយចាំទេគ្រូហើយមិនទៅផ្ទះវិញមកជីទៅផ្ទះវិញមកគ្រូបើជីទៅសល់មកជីជីជីគ្រូជីមកទីសាក់មើលមើលឡានជីគ្រូអូឡាននេះទំនើបគ្រូអើយជីក៏បានជីក៏បាននិយាយរួមមកអែមកគ្រូអូកើជឿតាប្រើនិយាយរួមមិនបើគ្រូអូឯងប្រើញ៉ៃរុំឲ្យវាបើកខ្លួនឯងប្រើយកសោអូអានេះសាហាវគ្រូតាទៀគ្រូយ៉ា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 អូខេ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 យកឡានមកវិញអូយកយកយកបាត់ទៀគ្រូបាត់ទៀបាត់ទៀអូបងបងនេះជុំក្រាន់ក្បាលក្បាលក្រាន់ខោទៅមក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 បាយបាយ